สมสากุมหมกกันสรณภูมิเปรตลังกมรู้ได้โลลมเนธานสหกุมเอโกไบตองฉีมวยนังการริบจอมพลองมีร่วมเมียนส่วนจ้าประปอนตึกเพลิงสายกาบกรอมได้พิภัยคณีโรเวียบันไดลูกตึกเพลียนหนึ่งตึกสอยสองสอบจมูกปารพัดในการร่วมเนียเปปัจจบันนังอนาคตสุรณภูมิลมเนธานสหกุมเอโกไบตองបាទសូមជម្រាបសួរខ្ញុំបាទសយសិលមកពីប្រធានសម្ព័ន្ធភាពជាតិក្រមប្រសាថ្នាក់មូលដ្ឋានក្នុងប្រធានបទដែលតាក់ទងទៅនឹងស្ត្រីក្នុងវិស័យនយោបាយខ្ញុំពិតជាមានការចាប់អារម្មណ៍ខ្ពស់ដោយសារតែយើងបានមើលឃើញថាក្រមប្រសាថ្នាក់មូលដ្ឋានជាពិសេសនៅថ្នាក់ក្រមជាតិថាបើនិយាយដោយឡែកសម្រាប់តែក្រមប្រវាគុំប្រកាសដែលត្រៀមនឹងបោះឆ្នោតក្នុងពេលខាងមុខនេះយើងពិនិត្យឃើញក្នុងអាណត្តិជាបន្តបន្ទាប់មកទោះបីជាយើងឃើញចំនួនស្ត្រីបានជាប់ឆ្នោតនៅក្នុងក្រមប្រសាគុំសកាត់មានចំនួនកើនឡើងពីមួយអាណត្តិទៅមួយអាណត្តិក៏ពិតមែនប៉ុន្តែយើងនៅតែចាប់អារម្មណ៍ថាចំនួននេះមិនទាន់ឆ្លើយតបទៅនឹងចំនួនស្ត្រីដែលមានចន្ទឹកសន្ធាប់នៅក្នុងសហគមន៍នៅឡើយទេយើងចង់បានការចូលរួមពីការរបស់ស្ត្រីនៅក្នុងសហគមន៍ក្នុងការអភិវឌ្ឍបានហើយប៉ុន្តែយើងក៏ចង់បានឲ្យចំនួនស្ត្រីកើនឡើងនៅក្នុងការធ្វើការសម្រេចចិត្តនៅកម្រិតមូលដ្ឋាននេះផងដែរយើងឃើញថាស្ត្រីពិតជាមានចំនួនច្រើនស្ត្រីពិតជាមានការចូលរួមស្ត្រីពិតជាពាក់ព័ន្ធជាមួយនឹងជួនងាយរងគ្រោះនៅក្នុងសហគមន៍យ៉ាងសន្ធឹកសន្ធាប់ប៉ុន្តែយើងអត់ទាន់បានឃើញស្ត្រីបានបង្ហាញភាពអង់អាចរបស់ខ្លួនដើម្បីចូលទៅក្នុងវិស័យនយោបាយក្នុងការធ្វើសម្រេចចិត្តដើម្បីតំណាងឲ្យទាំងជួនរងគ្រោះតំណាងទាំងការចូលរួមដែលមានច្រើនកកកហើយតំណាងឲ្យចំនួនភាគច្រើនដែលស្ត្រីមាននៅកម្រិតមូលដ្ឋាននេះនៅឡើយទេដូច្នេះក្នុងនាមសម្ព័ន្ធភាពជាតិខ្ញុំសង្កត់ខ្ញុំគិតថាសម្ព័ន្ធភាពជាតិបានប្រឹងប្រែងហើយក្នុងការចូលរួមចំណែកប៉ុន្តែការរួមចំណែករបស់សម្ព័ន្ធភាពវាជាផ្នែកមួយប៉ុណ្ណោះឯងប៉ុន្តែរឿងផ្ទាល់ខ្លួនវាជាផ្នែកសំខាន់ណាស់អញ្ចឹងសូមអំពាវនាវឲ្យស្ត្រីទាំងអស់ចាប់ឱកាសនយោបាយនៅកម្រិតមូលដ្ឋានដើម្បីឲ្យខ្លួនបានចូលប្រឡូកនិងធ្វើការសម្រេចចិត្តជំនួសឲ្យស្ត្រីនិងជាជនងាយរងគ្រោះជាពិសេសគឺកុមារដែលស្ត្រីនៅជាមួយចិត្តដិតជាងក៏ឲ្យសង្ឃឹមថាក្រោយការបោះឆ្នោតចំនួនស្ត្រីនឹងមានអសនៈកើនឡើងនៅក្នុងក្រមប្រសាឃុំសង្កាត់ទូទាំងប្រទេសសូមអរគុណឧបត្ថម្ភដោយគម្រោងដីឡូសរណភូមិអភិវឌ្ឍស្របតាមបទប្បញ្ញត្តិនគរូបនីយកម្មនិងស្ថាបត្យកម្មបែបអេកូបៃតង